ស្ថានទូតកម្ពុជាផ្ដល់ស្បៀងអាហារដល់ចាំបាច់សម្រាប់ពលករខ្មែរឆ្លងកូវីដនិងកំពុងចាត់តល័យស័កនៅថៃនាព្រឹកថ្ងៃទី22ខែកក្កដាឆ្នាំ2021ទោះបីជាប្រទេសថៃបានចេញវិធានការរឹតបន្តឹងថ្មីដើម្បីទប់ស្កាត់ការរាតត្បាតជំងឺកូវីដ19ជាពិសេសការធ្វើដំណើរឆ្លងតំបន់ឆ្លងខេត្តក៏ដោយស្ថានទូតកម្ពុជាបាននាំយកអំណោយដែលមានគ្រឿងឧបភោគបរិភោគចុះចែកដល់បងប្អូនពលករខ្មែរចំនួន130គ្រួសារទីតាំងទី1ស្ថិតនៅការដ្ឋានសំណង់នៅសង្កាត់ចំភុនខណ្ឌចតុចក្រក្រុងបាងកកដែលមានបងប្អូនពលករខ្មែរចំនួន90គ្រួសារក្នុងនោះមន្ត្រីស្ថានទូតបានឲ្យដឹងថាមានបងប្អូនពលករមួយចំនួនបានឆ្លងកូវីដ19និងកំពុងធ្វើចាត់តល័យស័កនៅក្នុងការដ្ឋានសម្រាប់ទីតាំងទី2ស្ថានទូតកម្ពុជាបានចុះទៅការដ្ឋានសំណង់ស្ថិតនៅឃុំបាងភ្លីយ៉ៃក្រុងបាងភ្លីខេត្តសមុទ្រប្រកានដែលមានពលករខ្មែរចំនួន40គ្រួសារសូមបញ្ជាក់ថាការចុះចែកអំណោយនេះគឺជាការចូលរួមសហការនិងជួយសម្រួលពីអាជ្ញាធរពាក់ព័ន្ធថៃរួមមានតំណាងខាងសុខាភិបាលថៃនិងក្រសួងការងារថៃដោយអនុវត្តតាមវិធានការរបស់សុខាភិបាលក្នុងការការពារនិងទប់ស្កាត់ការឆ្លងជំងឺ COVID-19 យ៉ាងខ្ជាប់ខ្ជួន។